ប្អូននេះគឺជារបស់ដែលត្រឹមចេញមកគ្នាអូឈុតនឹងមើលទៅកំប្លែងកំប្លែងមិនដឹងទេគឺយើងបាទពិតជាអេមខ្លាំងមែនទេហើយនេះគឺជារបស់លេង free នេះគឺយើងបាទមាន only free និងរបស់ចាប់ពេជ្រគឺយើងបាទ OK សួស្តីបងប្អូនគ្នាខ្ញុំបាទ Key Gaming ម្ដងតែដែរបងប្អូនជួយវីដេអូនេះកុំភ្លេចជួយចុច follow page ជួយចុច like page របស់គ្នាគ្នាយើងបាទហ្នឹងហើយថ្ងៃនេះ Key Gaming បាននាំរបស់ថ្មីមកឲ្យគ្នាទស្សនាម្ដងទៀតហើយគឺរបស់នេះគឺមានពីរបស់ free របស់ដែលមិន free និង free នេះគឺយើងបាទគឺមានពីរបែបតែម្ដងគ្នាយើងបាទបងប្អូនណាដែលចង់បោកពេជ្របងប្អូនកុំភ្លេចណា website ណាចា store ដែលឥឡូវនេះពេលនេះកំពុងតែមាន promotion VIP ប្រចាំខែតម្លៃគឺ6.99តែប៉ុណ្ណោះ link website គឺមាននៅលើចំណងជើងនិងនៅក្នុង comment ផងដែរ OK យើងកុំខាត់ពេលយូរពេកយើងធ្វើការទស្សនាម្ដងគ្នាជាមួយនឹងវីដេអូថ្មីរបស់ថ្មីរបស់លេង free ក៏ដូចជារបស់ផ្សេងៗអញ្ចឹងគឺយើងបាទអញ្ចឹងយើងដល់គឺយើងមកត let's go ទៅមើលនៅអារបស់ថ្មីអញ្ចឹងគឺយើងបាទខ្ញុំក៏ចង់ដឹងដែរគឺតែមានអីខ្លះអញ្ចឹងគឺយើងបាទហ្នឹងហើយ OK បងប្អូនគ្នានេះគឺជារបស់ទី1ដូចជាឃើញនៅក្នុងក្បាលវីដេអូខ្ញុំហើយគឺវាអញ្ចឹងណាគ្នាយើងបាទចង់ថាមើលទៅពិតជាលុយខ្លាំងមែនទែនតែម្ដងបងប្អូនគ្នាបាទមានជឿមានអីញ៉ៃញ៉ៃវានឹងថ្ងៃហើយតាមមើលជាគុណងុយទឹកគ្នាយើងបាទ ចូលយកមួយសាច់ដុំអូយស៊ីភេកខ្លាំងមែនទេបងប្រុសអូយខ្លាំងមែនទេស៊ីភេកគាត់មានថាអូកប់ណាគ្នាយើងបាទឈុតមានមួយ style រងមានមួយ style រងថាងួយទឹកទៀតដកកចាញ់មកមែនគ្នាយើង style នឹងនិយាយពីអា style ឈុតឈួតនឹងចាញ់មកជួយ my Free Fire និយាយមែនជុំយហោគ្នាយើង style នឹង style នឹងវាលយគ្នា style នឹងវាមួយទឹកហើយអាឈុតវានេះឈុតកក់សក់កក់អីបកខោបកអីគ្នាយើងបាទអូអានឹងប្រពន្ធប្រើទៅមកនេះខ្លាំងតែក្រៅស្មានថាគេ Free Fire ក៏អាចប្រើប្តីបានដែរអញ្ចឹងគ្នាយើងមិនអញ្ចឹងអីហ្នឹងហើយហើយ style នេះបងប្អូនណាដែលចាំបុកពេជ្រគឺកប់មែនទេណាយើងបាទទីទៅគេចេញមកខាង server យើងហើយនេះគឺនៅ server ឥណ្ឌូនេស៊ីនេះគឺយើងបាទនេះវិញគឺជា Sky Wing គឺយើង Sky Wing នេះបងប្អូនឃើញគេផុសច្រើនខ្លាំងមែនទេអញ្ចឹងខ្ញុំយកផុសក្រោយគេបងប្អូនគេបាទគឺ Sky Wing គឺស្អាតខ្លាំងមែនទេនេះគឺជាទម្រង់ចាប់ Sky Wing គឺយើងបាទបងប្អូនកន្លែងនេះបងប្អូនគ្រាន់ចំណាយតែ1500ពេជ្របងប្អូនបាន Sky Wing ដល់ថ្មីជ្រើងថ្មីរវ៉ាបើជាងគេតម្រង់គ្នាយើងបាទបើបងប្អូនដល់ពេលដែលចេញអានឹងមកបងប្អូនណាកុំភ្លេចគឺ website ណាចា store ណាគឺយើងបាទគឺមានទទួលពួកលុយជានិចផងដែរពួកពេជ្រពួកអីចឹងណាគឺយើងបាទលឿនលឿនពួកគឺយើងបាទគឺមានចុះតម្លៃផងដែរគឺយើងបាទកប់ស៊ីខ្លាំងមែនទែនតែម្ដងអញ្ចឹងវីដេអូនេះប៉ុណ្្នឹងឯងចាំជួបគ្នាវីដេអូក្រោយផងដែរ bye bye គឺយើង។